ប់នាងកាអូយនាងមយូរ៉ាហើយឯងទៅខំគ្នាជាមួយនាងណាមិនក្បាត់ដៃក្បាលដៃអីអញ្ចឹងយើងមិនបានទៅខំគ្នាណាទេគឺក្បាលរបស់យើងត្រូវដុំថ្មនេះឯងទៅដកករកចំណៃមែនទេបានជាមនុស្សគប់ដៃក្បាលអូយប់មិញណាយើងដកកតែមើលប្រុសប្រុសមួយទឹកអីទេនាងកាឯងគិតថាយើងជាអាបមែនទេគឺយើងតែលើកមើលប្រុសប្រុសមួយទឹកហ្នឹងណាអើឲ្យវាស្លាស់ចឹងចោះនេះហាគេហៅថាកម្មតាមតនហន់នៅថាយើងទៀតមកដៃវាស្គាមលើហ្នឹងណែជួយទិញលហុងយកមកផ្លែពីផ្លែមើលអូយយើងមិនទិញទេយើងសុកចិត្តជិះម៉ូតូដុតទៅផ្សារក៏មិនទិញលហុងឯងដែរវើយនាងកាថ្ងៃមុនណាលហុងយើងលក់ដាច់ពេកអញ្ចឹងហើយទៅវិឡាងថ្លៃតែឥឡូវនេះហាយើងបើចុះតម្លៃឯងទៅចោលបើចុះតម្លៃអញ្ចឹងហ่าមកផ្លែប្រមាណមកផ្លែ 5,000 ឯងទិញអត់អត់យើងទិញឯផ្សារមកផ្លែតែ500ទេអូយអត់អត់ទៅមិនមែនមុខដូចម៉ែយើងទេនេះកានេះហាគឺជានំត្រីកោនិកឃីវមែនទេអឺមែនហើយនេះហាគឺជានំត្រីកោនិកឃីវហើយវាយ៉ាងម៉េចយើងសុំមួយមកអីយើងមិនឲ្យឯងទេបាយមិនឲ្យយើងណាក៏យើងយកនេះយូរ៉ាអូយនេះមិនយូរ៉ានេះមិនយូរ៉ាអូយអីតាមមកទៀតកុំស្មានតែតាមយើងតនេះសោះជាមួយពីណាគេមិនជាមួយជាមួយនាងមយូរ៉ាស្មោះអាប៉ាស៊ីងសុងខ្ញុំឈ្នះប៉ាស៊ីងសុងបងឈ្នះប៉ាស៊ីងសុងបងឈ្នះកូនវ៉ាច់អើយកូនវ៉ាច់បាត់ម៉ែហើយកូនឯងកំពុងធ្វើអីខ្ញុំកំពុងលេងមើលរៀងម៉ែនេះយកនំត្រីកោនិកឃីវយកទៅចែកគ្នាញ៉ាំសិនទៅកូនបាត់អរគុណម៉ែឈ្ងុយឆ្ងាញ់ចង់ខ្លាំងជាមួយញាមយូរ៉ាយើងមិនល្ងងដូចជាក្របីទេវើយអូយមួកសុវត្ថិភាពមួកសុវត្ថិភាពប៉ះប៉ັດជាមានអត្ថប្រយោជន៍មែនឃើញទេបងប្អូនមួកសុវត្ថិភាពប៉ះពេលដែលយើងជិះម៉ូតូការពារពេលដែលយើងដួលទៅបែកក្បាលហើយពេលដែលយើងមើលប្រុសស្អាតលេងបាល់ការពារបាល់ត្រូវកណ្ដាលក្បាលបានអត់ឯងអត់បានតែអាចេកអើយអឺទៅរកខាងនោះទៅក្រែងបានអើអោហើយលហុកនំត្រីកោនិខៀវអូយមិនថ្ងៃនេះឲ្យក៏ក្តៅម្លេះសង្ស័យតែភ្លៀងទៀតហើយនេះអីពីណាគេហ្នឹងដូចជាបងជែកហើយនឹងបងជ្រុយអូកំពុងទៅរកត្រែងតាចាក់គ្លីគាត់សិនអូយអូយអូយបងណៃបងណៃអូយបងជ្រុយខ្ញុំតាអូយអ
អូនយូរ៉ែចុះហើយអូនឯងមិនដឹងធ្វើអីគឺខ្ញុំមកដើរលក់ល្ហុងហើយឃើញបងឯងកំពុងតរត្រីអញ្ចឹងឲ្យទៅខ្ញុំចូលមកលេងហ្នឹងណាអឺហើយក្បាលអូនឯងក៏ដីហ្នឹងមិនដឹងជាអលបលយោណាទេវាតនីអត់ការងារធ្វើហើយគេយកដុំថ្មគប់ក្បាលខ្ញុំនេះឲ្យពេលណាឯងក៏ចិត្តខ្មៅម្លេះក្បាលអូនឯងហ្នឹងណាអូនឯងប្រាប់បងមកចាំបងវាយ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 វាឃីវម្នាក់ម្ដងបងឯងនិយាយលេងក៏និយាយមែនបងនិយាយមែនគឺពួកបងឯងទាំងពីរហ្នឹងណារត់តែខ្ញុំហ៎លួចមើលបងឯងមួយទឹកតិចបាទយកថ្មគប់ក្បាលខ្ញុំថ្ងៃមុនណោះភ្លេចហើយហ៎អូនឯងយីចុះចាបងស្មានតាខ្លាចឹងហើយបងយកថ្មគប់តែមកទៅអូយដឹងស្អីទេផោខោអូហើយអស់ម៉ាន់ថ្ងៃអូន20ថ្ងៃគាត់ដឹងឯងគេខឹងឯងលុងគេភ្លៀងអូយក៏ខឹងឯងអូនចាំបងថើបអូនយូរ៉ាអ្នកកាត់អីហ្នឹងអូនយូរ៉ាគឺខ្ញុំសប្បាយចិត្តពេកហ្នឹងណាបងបាញ់ចឹងខ្ញុំតែសិនហើយណាខ្ញុំផ្លែកនេះបងឯងយកនំត្រីកោននេះខៀវយកទៅទុកញ៉ាំពេលដើម្បីអស់កម្លាំងសិនតែបងអរគុណហើយអូនណាបងចេកបងអរគុណហើយអូនហើយបងឯងបាននំត្រីកោននេះខៀវមកពីណាអូនគេទៅលួចគេហ្នឹងហ៎អត់ហែមិនមែនទេគឺខ្ញុំមកទៅទិញនៅតូបចាក់ក្រួយហ្នឹងណាបាទអញ្ចឹងខ្ញុំទៅសិនហើយណាបាទអូនអូយតាចៃរត់ត្រីទៀតអឺតោះតោះកូនរីយកខ្សែពុកតិចកូនបាត់ពុកនេះខ្សែអើល្អអីកូនពុកព្រួយធ្វើគេនឹងពុកអូគឺពុកកំពុងតែធ្វើទ្រូហ្នឹងណាកូនព្រោះថាខែនេះហ่าគឺជាខែវស្សាអញ្ចឹងហើយយើងណាត្រូវតែធ្វើទ្រូយកទៅដាក់ត្រីដើម្បីយកមកធ្វើម្ហូបបាត់ពុកអើអ្នកតងកំពុងធ្វើអីណាអ្នកមយូរ៉ាតើខ្ញុំអត់ធ្វើអីទេអ្នកគឺខ្ញុំកំពុងតែធ្វើទ្រូហ្នឹងណាអូអញ្ចឹងទេអីបាទហើយអ្នកឯងមកផ្ទះខ្ញុំមានការអីតោះតើមានការទៅមកបានមែនខ្ញុំមកលេងនឯងហ្នឹងណាអញ្ចឹងទេអីខ្ញុំចេះតែសួរទៅអ្នកក្រែងនឯងមានរឿងអីសំខាន់ហ្នឹងណាមានរឿងអីសំខាន់ទេគឺខ្ញុំមកលេងនឯងហើយក៏យកនំត្រីកោននេះខៀវយកមកផ្ញើនឯងដែរនេះអ្នកអរគុណច្រើនហើយអ្នកក្មួយរីក្មួយឯងចង់ញ៉ាំនំត្រីកោននេះខៀវអត់បាត់មិញអញ្ចឹងយកទៅណេះក្មួយអរគុណហើយមិញឆ្ងុយស្រួយឆ្ងាញ់បងប្អូននេះហ่าគឺជានំត្រីកោននេះខៀវនំត្រីកោននេះខៀវហ่าគឺជានំស្រួយឆ្ងាញ់ខាងក្នុងហ่าឈ្ងុយទៅដោះគោនៅសុខឡាប៉ាត់ប៉ាត់ឆ្ងុយឆ្ងាញ់នំត្រីកោននេះខៀវមាន2រសជាតិដូចជារសជាតិសុខឡានិងរសជាតិទឹកដោះគោនំត្រីកោននេះខៀវរសជាតិណាក៏ឆ្ងាញ់នំត្រីកោននេះខៀវត្រូវតែមានរូបរាងជាត្រីកោនបែបនេះក៏ប៉ុន្តែបងប្អូនត្រូវចំណាំនំត្រីកោននេះខៀវត្រូវតែមាន logo នេះខៀវនិងអក្សរខ្មែរដាក់ថានំត្រីកោនអ្នកមយូរ៉ាខ្ញុំមកអរគុណឯងច្រើនហើយដែលបានយកនំត្រីកោននេះខៀវនេះយកមកផ្ញើខ្ញុំឲ្យនឹងកូនមិនអីទេណាតងគប់ថាឡើយយកនំត្រីកោននេះខៀវមកផ្ញើណែឯងទោះជាយកឲ្យផ្សេងមកផ្ញើណែឯងក៏ខ្ញុំសុខចិត្តដែរអ្នកយូរ៉ាណែឯងកុំគិតអីពេលដែរសោះណាខ្ញុំនិយាយលេងជាមួយណែឯងហ្នឹងណាបាទអញ្ចឹងខ្ញុំទៅសិនហើយណាបាទអ្នកអ
បងជេកហើយដាក់បងជុលកំពុងតែមួយទឹកតើឱកាសល្អរបស់ខ្ញុំមកដល់ហើយអើត្រពាំងគីយេយងូតទឹកអោថ្លាខ្យងអូនមុញអណាអូនមុញជាមួយបងហាអើងអើយបងដឹងស្អែលអើយអើយអូយត្រអូនយូរ៉ាហើយមកតាំងពីកាលហ្នឹងអូនគេមកយូរហើយជិះឡើងចាប់អបតហើយហ្នឹងទៅភ្ញាក់អីអូយបើអឯងចេញមកព្រួយព្រួយចឹងណាមិនភ័យអូយបានហើយកុំនិយាយច្រើនពេកដកក្អែលឲ្យខ្ញុំបន្តិចមកចាំបើដកអើយអូនមកយូរ៉ាបងគិតថាមិនបាច់ដោះទេបងមិនញ៉ាំហើយប្រញាប់ទៅណាខ្ញុំមិនតមួយទឹកសម្បត្តិការហើយផងហ្នឹងបងប្រញាប់មែនណាថាប្រញាប់រឿងអីថ្ងៃមើលនោះពើអូយចាអេបងប្អូននេះហាគឺជាស្ករណូណូស្ករណូណូគឺជាផលិតផលថ្មីរបស់ក្រុមហ៊ុនសេងហ៊ូតហ្វាហ្វាហ្វូតមានរសជាតិឈ្ងុយឆ្ងាញ់បងប្អូនស្ករណូណូហែកភ្លាមបឺតភ្លាមមិនពិបាកដំដូចមុនឡើយឆ្ងាញ់ស្ករណូណូឆាញ់ដល់កម្រិតណាអត់តោះទីញ៉ាំទាំងអស់គ្នាព្រោះថាស្ករណូណូមានលក់នៅលើទីផ្សារបងប្អូនក៏ប៉ុន្តែបងប្អូនត្រូវចំណាំស្ករណូណូត្រូវតែមានអក្សរអង់គ្លេសថា No No